Rương ní ban cả lang nơi sát vọt tì đọc rầm bốn, hỏi cho bánh trang ông pi đầm ná chi vật rồi bỏ cửa xa bên nét, đã miên con srei bram nẹ chmua Jane, Elizabeth, Mary, Kitty, nâng Lydia. Tháng ngày muối miên sẽ thay vơi của mình nẹ chmua Charles Bingley, tập tại Platy lùm nơ một cái bài btia cửa xa bên nét. Quát ban riệp trăm bị thi chụp liêng muối, đòi ẩn chơn mật hẹ, nâng nẹ chật kháng rồi bỏ quạt một chỗ ruộng. Nông bị thi chụp liền nụ Bingley ban chạm ở rõm dạng khlang lời Jane đã chia con srei bong rồi bỏ cửa xa bên nét. Trong này con srei tỷ bí cho mùa Elizabeth ban chuốc nâng mật phẹ rồi bỏ Bingley cho mùa Darcy. Bần tế châm nụ rồi viếng nẹ tầng bí mình miền phiệp sật sna đôi rồi viếng Bingley nâng Jane tê. Elizabeth nâng Darcy hạ đôi chìm miền ca chạm ở rõm nâng khỉa đài. Tai lộc Darcy miền ông nuột lơ đầm náy nâng trộn sầm bát khôn chỉ bốn bể nâng ban mẹ nghi từ lơ grosa rồi bỏ Elizabeth đai bồng miền kết tự thông đông mà vây khung sòng cồm. Ri ai Elizabeth vĩnh niêng có miền mô tần nạp hiệp từ nâng ke cầu rục nâng áo đầm lại khôn ảnh đài. Đôi chân á niêng mình pin chật nâng hiệp cờ ớt cờ tôm rồi bỏ lộc Darcy tê. Tamประเพณีនៅពេលដែលលោក Bennet ទទួលមរណភាពផ្ទះរបស់គាត់នឹងក្លាយជាមរតករបស់បងប្អូនជីដូនមួយគាត់ឈ្មោះ William Collins ហេតុនេះហើយទើបលោកស្រី Bennet អន្ទះសារចង់ឃើញកូនស្រីទាំងអស់របស់គាត់រៀបការជាមួយអ្នកមានស្ដុកស្ដំក្រោយមកលោក Collins បានសុំ Elizabeth រៀបការនាងបដិសេធដោយហេតុនាងមិនបានស្រឡាញ់លោក Collins នោះឡើយបន្ទាប់មកលោក Collins ក៏បានទៅភ្ជាប់ពាក្យជាមួយមិត្តភក្តិរបស់ Elizabeth វិញស្របពេលជាមួយគ្នានេះដែរ Elizabeth បានស្គាល់បុរសម្នាក់ឈ្មោះ George Wickham ដែលជាបងប្អូនធម៌របស់លោក Darcy ពួកគេទាំងពីរនិយាយត្រូវរើគ្នាណាស់ហើយ Wickham បានប្រាប់ Elizabeth ថា Darcy មិនព្រមប្រកូនមរតករបស់ឪពុកពួកគេទៅឲ្យគាត់ទេរឿងនេះធ្វើឲ្យ Elizabeth កាន់តែមានចិត្តស្អប់លោក Darcy មិនយូរប៉ុន្មាន Elizabeth បានដឹងថាលោក Darcy បានទៅនិយាយបញ្ចុះបញ្ចូលមិនឲ្យមិត្តភក្តិខ្លួនគឺលោក Bingley តាមស្រឡាញ់ Jane ដែលជាបងស្រីរបស់ Elizabeth នោះទេ Bingley ក៏បានចាក់ចេញទៅកាន់ទីក្រុងឡុងហើយដំណឹងនេះធ្វើឲ្យ Jane ពិបាកចិត្តយ៉ាងខ្លាំងព្រោះនាងគិតថា Bingley និងនាងគ្មានថ្ងៃអាចរស់នៅជាមួយគ្នាបានឡើយជាចៃដន្យ Elizabeth បានជួប Darcy នៅផ្ទះមិត្តភក្តិរបស់នាងអ្វីដែលនាងមិនបានដឹងនោះគឺ Darcy មានចិត្តស្រឡាញ់និងកោតសរសើរភាពវៃឆ្លាតរបស់នាងណាស់គាត់ក៏បានសារភាពស្នេហារបស់គាត់ហើយសុំនាងរៀបការដោយមានការភ្ញាក់ផ្អើលចំពោះសំណើភ្លាមៗនេះ Elizabeth មិនទទួលយកស្នេហារបស់ Darcy ទេហើយនៅពេលដែលគាត់ទាមទារការបកស្រាយអំពីការបដិសេធនេះនាងបានចោទប្រកាន់គាត់ពីការបំបែកបំបាក់ស្នេហារវាង Jane និង Bingley បន្ទាប់ពីព្រឹត្តិការណ៍នេះកើតឡើងថ្ងៃមួយ Darcy បានសរសេរសម្បត្តិទៅកាន់ Elizabeth ដើម្បីពន្យល់ថាគាត់បានបំបែកបំបាក់ស្នេហារវាងអ្នកទាំងពីរដោយសារតែគាត់គិតថា Jane មិនបានស្រឡាញ់ Bingley វិញទេគាត់ក៏បានលើកឡើងផងដែរថា Wickham ដែលជាបងប្អូនធម៌របស់គាត់ពុំបានទាមទារយកមរតកអ្វីផ្សេងក្រៅពីទឹកប្រាក់មួយចំនួនតែប៉ុណ្ណោះហើយនៅពេលដែលគេបានចាយប្រាក់ទាំងនោះអស់គេបានព្យាយាមរៀបការជាមួយប្អូនស្រីអាយុ15ឆ្នាំរបស់ Darcy ក្នុងគោលបំណងយកទ្រព្យសម្បត្តិរបស់នាងទាំងនេះជាការពិតដែលខុសស្រឡះពីអ្វីដែល Wickham បាននិយាយប្រាប់ Elizabeth ក្រោយពីអានសម្បត្តិនេះចប់ Elizabeth ក៏ចាប់ផ្ដើមឃើញលោក Darcy ក្នុងផ្លូវល្អមិនយូរប៉ុន្មានក៏មានដំណឹងថាប្អូនស្រីរបស់ Elizabeth ឈ្មោះ Lydia បានពង្រត់គ្នាជាមួយ Wickham ដោយយល់ថារឿងអាស្រូវនេះអាចធ្វើឲ្យខូចកេរ្តិ៍ឈ្មោះគ្រួសារនាងរួមទាំងការព្រួយបារម្ភអំពីសុវត្ថិភាពរបស់ Lydia ផង Elizabeth បាននិយាយរឿងនេះទៅកាន់លោក Darcy គាត់បានបញ្ចុះបញ្ចូល Wickham ឲ្យរៀបការជាមួយ Lydia ហើយគេក៏យល់ព្រមព្រោះ Darcy បានផ្ដល់ប្រាក់មួយចំនួនទៅគេទោះបី Darcy បានធ្វើការអន្តរាគមន៍នេះជាសម្ងាត់ក៏ដោយក៏ Elizabeth នៅតែអាចដឹងការពិតបានក្រោយមកទៀតជាមួយនឹងការលើកទឹកចិត្តរបស់ Darcy Bingley បានវិលត្រឡប់មករៀបការជាមួយ Jane វិញនៅចុងបញ្ចប់នៃរឿង
Darcy បានសុំ Elizabeth រៀបការម្ដងទៀតហើយលើកនេះនាងយល់ព្រមទាំងក្តីរីករាយសូមអរគុណចំពោះការតាមដានទស្សនាវីដេអូមួយនេះសម្រាប់ព័ត៌មានបន្ថែមពី The TSLC កុំភ្លេច like និង follow Facebook page របស់ The TSLC ហើយប្រសិនបើលោកអ្នកពេញចិត្តវីដេអូមួយនេះសូមជួយចុច like subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូបែបនេះជាច្រើនទៀតជួបគ្នាក្នុងវីដេអូក្រោយទៀតណា